សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំបានដកស្រង់នៅមេរៀនភាសាអង់គ្លេសមួយទៀតបើបង្ហាញជូនបងប្អូនទាំងអស់គ្នាគឺ how to use so and such in English and Khmer អញ្ចឹងគឺ how to use so and such នេះមានន័យថាការប្រើប្រាស់ such ហើយនឹង so នៅក្នុងភាសាអង់គ្លេសហើយនឹងភាសាខ្មែរតោះឥឡូវនេះយើងចូលទៅដល់ការសិក្សាតាក់ទងជាមួយនឹងការប្រើប្រាស់ so ហើយនឹង such ទាំងអស់គ្នា Yes ឥឡូវនៅចំណុចទី1នេះគឺខ្ញុំបង្ហាញជាភាសាខ្មែរដើម្បីឲ្យបងប្អូនទាំងអស់គ្នាងាយយល់អញ្ចឹងគឺយើងមើលទី1យើងប្រើប្រាស់ such នៅពីមុខនាមអញ្ចឹងគឺយើងប្រើប្រាស់ such នេះគឺនៅពីមុខនាម such ត្រូវបានប្រើនៅពីមុខហើយនឹងផងដែរអញ្ចឹងមានន័យថា such គឺយើងត្រូវបានប្រើនៅខាងមុខហើយនឹងផងដែរអញ្ចឹងគឺខ្ញុំនិយាយត្រឡប់ឡើងវិញបន្តិចមានន័យថាយើងប្រើប្រាស់ such នៅខាងមុខនាមណាយើងប្រើប្រាស់ such គឺនៅខាងមុខនាមហើយ such នោះគឺត្រូវបានគេប្រើនៅពីមុខហើយនឹងផងដែរតោះឥឡូវយើងមើលនៅក្នុងឧទាហរណ៍នេះអញ្ចឹងគេដាក់ she's such a baby she's such a baby អញ្ចឹងយើងមើលកន្លែងនេះ such យើងប្រើ such កន្លែងនេះគឺយើងដាក់នៅខាងមុខណាគឺយើងដាក់នៅខាងមុខឃើញទេអញ្ចឹង she's such a baby មានន័យថានាងគឺដូចជាក្មេងអញ្ចឹងsuch ពេលនេះយើងប្រើថាដូចណា she's such a baby នាងដូចជាក្មេងអញ្ចឹងតោះមួយទៀតឥឡូវយើងមើលនៅវងកញ្ចក់នេះគេថា not see so a baby អញ្ចឹងគឺយើងមិនអាចប្រើថា see so a baby បានទេក្នុងករណីដែលមានហើយនឹងមាន noun នៅខាងក្រោយដូច្នេះ so គឺគេមិនត្រូវបានប្រើនោះទេអញ្ចឹងមានន័យថាយើងមិនអាចប្រើថា see so a baby បានទេតោះឥឡូវយើងមើលឧទាហរណ៍បន្តទៀតនេះthey are such fool fools ពេលនេះគឺថ្នាក់ពាក្យវាជា noun ណា they are such fools មានន័យថាពួកគេនឹងមើលទៅដូចជាល្ងីល្ងើខ្លាំងណាស់ they are such fool ពួកគេមើលទៅដូចជាល្ងីល្ងើខ្លាំងណាស់ឥឡូវយើងមើលឧទាហរណ៍បន្ថែមទៀតនេះit was such good meal that we couldn't stop drinking it អញ្ចឹង it was such good meal that we can't stop drinking it កន្លែងនេះមានន័យថាវានឹងគឺជាទឹកដោះគោណាវាគឺជាទឹកដោះគោដ៏ល្អបំផុតដែលយើងមិនអាចបញ្ឈប់ការញ៉ាំវាបានទេអញ្ចឹងយើងមើលកន្លែងនេះគឺយើងប្រើប្រាស់ such នេះគឺយើងប្រើនៅបន្ទាប់ពីគុណនាមហើយនៅមានន័យថា such គឺយើងប្រើនៅខាងមុខគុណនាមហើយនឹងនាមនៅទីនេះណាអញ្ចឹង see such a good meal ណា meal គឺជា noun ហើយ good គឺជាគុណនាមហើយ such គឺជាពាក្យគុណនាមដែលនៅបន្ទាប់អំពីនៅបន្ទាប់អំពីកិរិយាសព្ទ was ណាអញ្ចឹងកន្លែង that she couldn't stop drinking it មានន័យថាគាត់មិនអាចបញ្ឈប់នៅការញ៉ាំនេះបានទេតោះឥឡូវយើងមើលឧទាហរណ៍បន្តទៀតណាI have never met such a nice person I have never met such a nice person យើងប្រើជាភាសាខ្មែរមានន័យថាខ្ញុំមិនដែលបានជួបមនុស្សណាដែលល្អដូចនេះទេអញ្ចឹងយើងមើលកន្លែងនេះគឺ such គឺយើងប្រើនៅខាងមុខdoes ហើយនៅបន្ទាប់អំពីគុណនាម nice ហើយនឹង noun person របស់យើងនេះតោះបន្តទៀតណាyou have got such strength friend you have got such strength friend មានន័យថាអ្នកមានមិត្តភ័ក្តិដ៏ចម្លែកអញ្ចឹងកន្លែងនេះគឺ such គឺយើងអាចប្រើនៅខាងមុខ adjectives ហើយនៅបន្ទាប់ adjective នោះនៅបន្ទាប់ពី noun friend នេះផងដែរណា she have got such a strength friend ណាគាត់មានមិត្តភ័ក្តិដ៏ចម្លែកផងដែរ
ចឹងសរុបមកវិញគឺខ្ញុំគិតថាបងប្អូនទាំងអស់គ្នាចាំហើយណាគឺយើងប្រើសាច់ណាយើងប្រើសាច់នៅខាងមុខគុណនាមឬក៏អឺនហើយនឹង noun ហើយប្រសិនបើគុណនាមនោះប្រសិនបើសាច់ក៏យើងអាចប្រើផងដែរនៅបន្ទាប់អំពីគុណនាមហើយនៅបន្ទាប់អំពីនាមតោះឥឡូវយើងបន្តទៀតបងប្អូនឥឡូវយើងចូលដល់ចំណុចទី2ណាបងប្អូនទាំងអស់គ្នានេះទី2យើងប្រើ so ឥឡូវតាក់ទងមួយការប្រើប្រាស់ so ម្ដងហើយយើងប្រើ so នៅពីមុខ adjectives និង adverbs អញ្ចឹងយើងប្រើ so គឺនៅខាងមុខគុណនាមហើយនឹងគុណកិរិយាសព្ទតោះឥឡូវយើងមើលឧទាហរណ៍នេះទាំងអស់គ្នាណាចឹង she is so babyish babyish នៅពេលនេះមានន័យថាជាគុណនាមណា babyish មានន័យថាដែលដូចជាក្មេង she is so babyish មានន័យថានាងគឺដូចជាក្មេងអញ្ចឹងពាក្យ babyish នៅពេលនេះគឺជាគឺថ្នាក់ពាក្យវាគឺជាគុណនាមដែលយើងអាចប្រើ so នៅខាងមុខវាបានតោះឥឡូវបន្តទៀតណា the meal was so good that we couldn't stop the meal was so good that we couldn't stop មានន័យថាទឹកដោះគោនោះគឺវាពិតជាល្អខ្លាំងណាស់ដែលយើងមិនអាចបញ្ឈប់ការញ៉ាំវាបានទេ yes តើឥឡូវយើងមើលនេះគឺ so ត្រូវបានប្រើនៅខាងមុខកិរិយាសព្ទ sorry នៅខាងមុខគុណនាម good ឃើញទេអញ្ចឹង the meal was so good មានន័យថាទឹកដោះគោនោះគឺវាល្អខ្លាំងណាស់that we could stop that we couldn't stop ដែលយើងមិនអាចបញ្ឈប់ការញ៉ាំបានទេអញ្ចឹងមានន័យថា so នៅពេលនេះគឺយើងប្រែស្មើនឹងពាក្យថា very ណាបងប្អូនប្រែថាណាស់តោះឥឡូវយើងបន្តទៅទៀតណាអូខេនេះគឺទីហោបន្តទៀតណា drinking it drinking it មានន័យថាផឹកវាទៅអញ្ចឹងកន្លែងនេះគឺតាមពិតគឺតមកពីប្រយោគមុនទេបងប្អូនណាso good to drinking it មានន័យថាវាគឺវាល្អសម្រាប់ផឹកវាប៉ុន្តែនេះគេតមកអញ្ចឹងកន្លែងនេះគេចង់ប្រាប់ថា good គឺជាគុណនាមតោះឥឡូវយើងមើលមកក្រោមនេះណា she is so nice she is so nice មានន័យថានាងគឺពិតជាស្អាតខ្លាំងណាស់ she is so nice នាងគឺពិតជាស្អាតខ្លាំងណាស់អញ្ចឹង nice នេះគឺជាគុណនាមដែល so របស់យើងគឺអាចប្រើនៅខាងមុខគុណនាមបានតោះឥឡូវយើងបន្តទៀតណា why do you talk so slowly why do you talk too slowly why do you talk so slowly នៅពេលនេះមានន័យថាហេតុអីបានជាអ្នកនិយាយយឺតម្ល៉េះអញ្ចឹងមានន័យថា slowly ពាក្យ slowly នៅពេលនេះគឺជាថ្នាក់ពាក្យវាគឺជាគុណកិរិយាសព្ទអញ្ចឹងមានន័យថា so គឺយើងអាចប្រើនៅខាងមុខគុណកិរិយាសព្ទបានឥឡូវយើងសរុបមកវិញណាគឺកាលណាយើងប្រើ so កាលណាយើងប្រើ so គឺយើងត្រូវប្រើនៅខាងមុខគុណនាមហើយនឹងគុណកិរិយាសព្ទតោះឥឡូវយើងបន្តទៀតនេះឥឡូវយើងចូលដល់ចំណុចនេះណាយើងក៏អាចប្រើ so អញ្ចឹងមួយចំណុចទៀតយើងក៏អាចប្រើ so នៅខាងមុខ much many few and little ផងដែរអញ្ចឹងមានន័យថាយើងក៏អាចប្រើ so ណាអាចប្រើ so នេះនៅខាងមុខពាក្យ such ពាក្យ many ពាក្យ few ពាក្យ little ផងដែរអញ្ចឹងពាក្យ much នេះបងប្អូនត្រូវដឹងយើងប្រែថាច្រើន many ក៏យើងប្រែថាច្រើនដែរ few យើងប្រែថា2ឬ3ហើយនឹង little យើងប្រែថាបន្តិចបន្តួចអញ្ចឹងមានន័យថា so របស់យើងគឺយើងអាចប្រើនៅខាងមុខពាក្យទាំងអស់នេះបានយើងមើលកាលណាយើងប្រើពាក្យ so much មានន័យថាច្រើនខ្លាំងណាស់ so many ច្រើនខ្លាំងណាស់ so few 2ឬក៏3អញ្ចឹង so little តិចខ្លាំងណាស់តោះឥឡូវយើងមើលនៅក្នុងឧទាហរណ៍នេះខ្ញុំបានដកស្រង់នៅឧទាហរណ៍ឲ្យបងមើលនេះអញ្ចឹង we have got so much to
to do's and so little time yeah អញ្ចឹងគឺ we have got so much to do's កន្លែងនេះគឺមានន័យថាយើងមានការងារច្រើនណាស់ដែលត្រូវធ្វើនិយាយអញ្ចឹងពាក្យ so much យើងនៅពេលនេះយើងប្រែថាច្រើនខ្លាំងណាស់ដែលយើងអាចកាលណាយើងប្រើ much គឺយើងអាចប្រើជាមួយនឹង so បាន so much ដែលយើងប្រែថាច្រើនហ្នឹង and so little time little times មានន័យថាពេលទំនេរតិចតួចអញ្ចឹង and so little time ហើយយើងមានពេលទំនេរតិចតួចខ្លាំងណាស់ខ្ញុំសរុបមកវិញគឺប្រយោគនេះគឺយើងប្រើថាយើងមានពេលទំនេរច្រើនណាស់ដើម្បីធ្វើណាហើយយើងមានពេលវេលាតិចតួចខ្លាំងណាស់ផងដែរតោះឥឡូវយើងបន្តទៀតនេះឥឡូវមួយចំណុចទៀតគឺយើងក៏អាចប្រើ so much នៅពីមុខ comparative ផងដែរអញ្ចឹងគឺកន្លែងនេះគឺគេចង់ប្រាប់បងប្អូនទាំងអស់គ្នាថាយើងក៏អាចប្រើ so much នៅខាងមុខ comparative ផងដែរ comparative នេះមានន័យថាគឺជាគុណនាមប្រៀបធៀបណា comparative អញ្ចឹងមានន័យយើងអាចប្រើ so much នៅពីមុខគុណនាមប្រៀបធៀបផងដែរឧទាហរណ៍កន្លែងនេះគឺខ្ញុំដាក់ថា I am glad you are feeling so much better អញ្ចឹង I am glad you are feeling so much better មានន័យថាខ្ញុំគឺមានអារម្មណ៍សប្បាយរីករាយណាស់អញ្ចឹង glad នេះគឺប្រែថាសប្បាយរីករាយណាខ្ញុំគឺមានអារម្មណ៍សប្បាយរីករាយនៅពេលដែលអ្នកមានអារម្មណ៍ល្អប្រសើរខ្លាំងជាងមុនអញ្ចឹងពាក្យ better មានន័យថាល្អប្រសើរខ្លាំងជាងមុនដែល better នេះយើងថ្នាក់ពាក្យវាជា comparative មានន័យថាគឺជាគុណនាមប្រៀបធៀបគឺល្អជាងឃើញទេល្អជាងមុនអញ្ចឹងគឺខ្ញុំគឺសប្បាយរីករាយដែលឃើញអ្នកមានអារម្មណ៍ល្អជាងមុនអញ្ចឹងគឺយើងអាចប្រើ so much នៅខាងមុខ comparative ផងដែរតោះឥឡូវយើងមើលមួយចំណុចទៀតគឺយើងក៏អាចប្រើ noun ណាយើងក៏អាចប្រើ noun នៅពីមុខ so ផងដែរប៉ុន្តែត្រូវមានគុណនាមចន្លោះនោះប៉ុន្តែត្រូវមានគុណនាមនៅចន្លោះនោះអញ្ចឹងគឺកន្លែងនេះគឺគេចង់ប្រាប់យើងដែរថាយើងក៏អាចណាប្រើ so បានផងដែរជាមួយនឹងយើងក៏អាចប្រើនាមនឹងជាមួយនឹង so បានផងដែរប៉ុន្តែគឺត្រូវមានគុណនាមនៅចន្លោះនោះផងដែរអញ្ចឹងកន្លែងនេះគឺយើងមើលឧទាហរណ៍នេះ it is so beautiful a day ឃើញទេអញ្ចឹងមានន័យថាគឺបើយើងចង់ប្រើ so ជាមួយនឹងនាមនេះដូចជានាម a day នេះមានន័យថាបើយើងចង់ប្រើជាមួយនាមលុះត្រាតែមានគុណនាមមួយនៅចន្លោះកណ្ដាលនេះវានៅចន្លោះកណ្ដាលវាផងដែរណាអញ្ចឹងគឺវាគឺជាថ្ងៃដ៏ស្រស់ស្អាតខ្លាំងណាស់ឃើញទេអញ្ចឹងគឺមានន័យថា it is so beautiful a day ណាវាគឺជាថ្ងៃដ៏ស្រស់ស្អាតខ្លាំងណាស់គេតោះឥឡូវយើងចូលដល់មួយចំណុចទៀតគឺនៅចំណុចនេះគេដាក់ថាប្រយោគខាងលើណាប្រយោគខាងលើមានន័យដូចគ្នាទៅនឹងប្រយោគរបស់សាច់គ្រាន់តែប្រើខុសពីទីតាំងតែប៉ុណ្ណោះអញ្ចឹងគេប្រាប់យើងហើយមានន័យថាអប្រយោគដែលខ្ញុំបានបញ្យល់តាក់ទងមួយនឹងការប្រើសូបំបញ្ញមិញជាមួយនាមមិញហ្នឹងគឺវាមានន័យដូចជាមួយនឹងសាច់ដែរប៉ុន្តែខុសគ្នាត្រង់ថាខុសគ្នាគ្រាន់តែក្នុងការប្រើប្រាស់តែប៉ុណ្ណោះឥឡូវយើងមើលនេះគេដាក់ថាឥឡូវគេឧទាហរណ៍ប្រយោគដដែលណាអញ្ចឹងថា it is such a beautiful day ឃើញទេអញ្ចឹងមានន័យថាវាគឺជាថ្ងៃដ៏ស្រស់ស្អាតខ្លាំងណាស់អញ្ចឹងមិញនេះគឺមានន័យថាបើយើងប្រើសាច់គឺយើងត្រូវទៅទាញដាក់នៅខាងមុខសាច់ហើយបានបូកជាមួយនឹងគុណនាមហើយនឹង noun នៅខាងក្រោយប៉ុន្តែបើយើងប្រើសូគឺយើងមិនអាចប្រើនៅបន្ទាប់នៅខាងមុខ beautiful ចឹងបានទេគឺយើងត្រូវតែរុញនេះដាក់នៅខាងមុខ noun a day វិញទៅត្រូវនឹងក្នុងករណីដែលយើងប្រើជាមួយនឹង so អញ្ចឹងគឺផ្ទុយគ្នាឃើញទេ
ប៉ុន្តែនៅក្នុងការប្រែគឺមានន័យដូចគ្នាខុសគ្នាត្រង់ទៅថាការប្រើប្រាស់នៅតែប៉ុណ្ណោះគេឥឡូវនេះគឺបងប្អូនទាំងអស់គ្នាគឺការបង្រៀនតាក់ទងជាមួយនឹងការប្រើប្រាស់ so ហើយនឹងសាច់នេះគឺបានឈានជមកដល់ទីបញ្ចប់ហើយកុំភ្លេចបងប្អូនជួយចុច like ហើយនឹង share ហើយសម្រាប់បងប្អូនដែលមិនទាន់បានជួយចុចនៅ subscribe ឬក៏សញ្ញាកណ្ដឹងទេបងប្អូនអាចជួយចុចផងដើម្បីទទួលបាននៅ clip video ថ្មីៗរបស់ខ្ញុំបន្ថែមទៀត